ប្រុសខាងលើបងស្រីខាងលើដែលគាត់ចង់បានលំហាត់ប្រាណតាក់ទងនឹងការស្ពឹកដៃស្ពឹកដៃនីមួយៗមានស្ពឹកម្រាមដៃចាផ្សេងផ្សេងគ្នាអញ្ចឹងបងប្អូនមុននឹងចូលលំហាត់ប្រាណខ្ញុំសូមរៀបរាប់ពីសញ្ញារំខាននៃបញ្ហាគៀបឆ្អឹងកងកគៀបឆ្អឹងកងកយើងមានពី C2 ដល់ C8 ពីព្រោះ C1 អត់មាននៅលើរូបហ្នឹងទេដោយសារវាកប់នៅក្រោមលលាក្បាលរបស់យើងនេះអ្នកដែលមានសញ្ញា C1 គឺភាគច្រើនឈឺពេញក្បាលតែម្ដងជាពិសេសពីផ្នែកលើសក់ហ្នឹងដល់ក្បាលឬក៏អាចឆ្អឹងលលាគាត់ផ្អៀងចាដែលជាសញ្ញាមួយដែលយើងគួរតែចាប់អារម្មណ៍មែនទែនហើយពេលតែថត MRI ក៏អត់អាចឃើញសញ្ញាហ្នឹងដែរអញ្ចឹង C2 គឺបងប្អូនឈឺពីផ្នែកនេះមួយចំហៀងក្បាលខាងលើលើត្រចៀក C3 គឺបងប្អូនឈឺបរិវេណម្ដុំត្រចៀកនេះខ្លាំងតែម្ដងហើយសម្រាប់ C4 គឺបងប្អូនឈឺពីកលៈកនេះចាកលៈកនេះហើយ C5 គឺបងប្អូនឈឺពីក្រោមដងកបិតរបស់យើងនេះរហូតមកដល់ដៃនេះអាហ្នឹងជាសញ្ញានៃការគៀបឆ្អឹងកងក C5 សម្រាប់ C6 គឺបងមានសញ្ញាឈឺមួយជួរនេះដល់មេដៃឬក៏បងប្អូនស្ពឹកស្ពឹកចុងមេដៃនេះហើយសម្រាប់ C7 គឺបងប្អូនឈឺពីកលៈរបស់ដៃផុតនេះរហូតមកដល់ពីម្រាមដៃគឺដៃចង្អុលនិងដៃកណ្ដាលហើយសម្រាប់ចុងក្រោយគឺ C8 គឺបងប្អូនឈឺពីដើមនេះចុងក្លៀកនេះរហូតដល់ពីម្រាមដៃនេះនាងដៃនិងកូនដៃរោគសញ្ញានីមួយៗគឺបង្ហាញពីផលរំខាននៃបញ្ហាឆ្អឹងកកលៈផ្សេងៗគ្នាអញ្ចឹងបងប្អូនត្រូវតែរកដំណោះស្រាយបញ្ហានឹងឲ្យបានសិន3ឈានទៅដល់លំហាត់ប្រាណអញ្ចឹងបើសិនជាបងប្អូនអត់ដឹងថាវាមូលហេតុមកពីអីទេបងប្អូនហាត់ប្រាណក៏អត់អាចជួយបានដែរអញ្ចឹងមុននឹងទទួលបានភាពធូរស្បើយបងប្អូនត្រូវតែទទួលការសម្រួលចលនាសរសៃដើម្បីដោះបញ្ហាគៀបឆ្អឹងកងកនឹងហើយយើងនឹងមានជាលំហាត់ប្រាណជូនបងប្អូនបន្ទាប់ពីការធ្វើនឹងហើយបងប្អូននឹងទទួលបានប្រសិទ្ធភាពធូរស្បើយបានលឿនអរគុណជំរាបសួរបងប្អូនសូមណែនាំខ្នើយសុខភាពពីគឹមសានដែលមានពីរជម្រើសសម្រាប់បងប្អូនបងប្អូនដែលចូលចិត្តទៀបមានទៀបចូលចិត្តខ្ពស់មានខ្ពស់ហើយមានកលៈត្រូកចាលក្ខណៈផាសុខភាពទន់ស្រួលគេងគេងអត់ជាប់កអត់ជាប់ស្មាអត់រយឆ្អឹងខ្នង។